ចឹងពួកខ្ញុំអាចជាមិនបានធ្វើការចូលមួយទីឬក៏ធ្វើការដើម្បីចង់ការឆ្នោតក្រុមបញ្ហាការដំណើរការនៃការរៀបចំការឆ្នោតគឺមិនបានឆ្លុះបញ្ចាំងអំពីគោលការណ៍ដែលត្រូវត្រឹមត្រូវយកផលពីគោលការណ៍នៃការរៀបចំការឆ្នោតនេះដែលធ្វើទៅដោយជារយៈពេលកនោះវិជាថាបន្ទាប់ពីតុលាការកំពូលបានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិកាលពីខែកុម្ភៈមិញធ្វើឲ្យមានព្រឹត្តិកម្មនិពន្ធនិងតនទូពីមជ្ឈដ្ឋានអន្តរជាតិជាហូហែដូចជាសហរដ្ឋអាមេរិកប្រទេសអឺរ៉ុបនិងប្រទេសអង់គ្លេសជាដើមដោយប្រទេសមួយចំនួនបានប្រកាសផ្តល់ជំនួយមកកម្ពុជាខ្ញុំគឺគុណ VOD ក្នុងពេញលោកនាយកទីត្រីព័ត៌មានដែលកន្លែងនេះទីដែលសំខាន់នៅថ្ងៃសុក្រនេះសាឡាវក៏បានបើកដំណើរការ